ៅឆ្ងាយពេកបៃតានៅចិត្តចិត្តនេះទេបត្រីបៃតាប្រពន្ធម្ចាស់ឮ
អូយហើយលឺតែមិនមិនលឺថាអីដាក់បាយជ្រូកមិនណាគេទៅដាក់បាយជ្រូកអោហើយមកបងឯងប្រាប់ខ្ញុំថាដាក់បាយជ្រូកបើហើយចាំមកតាមក្រោយអីយីអត់មានដាក់បាយជ្រូកទេណាអូចិត្តថាឯងទៅកែងត្រង់ជ្រូកហ្នឹងអញទៅស៊ីអាចជ្រូកតើអាប់សក់មកលេងល្បែងរបស់មេសុបាយផ្ាយពនាងតើបងឯងគិតដល់គ្នាលេងអីបងពពពពលេងពពពពចឹងហ្មងហើយបើមកវងចឹងអញអ្នកឯងពពពពមិនដាច់ខ្យល់អាចងាប់អស់ហ៎តែចាក់យ៉ាលេខអេពពពវារស់រវើកអូហើយបនាងតើឲ្យសុបាយក្នុងបតីចូលក្នុងវាំងវិញយើងបានរង្វាន់អូចឹងចឹងអត់កើតទេតើមានអង្គរៈមួយទៀតអូហៅអង្គរៈបានបានទុកជាប់កើតទេមនាងនេះរៀងធំធំអាប៉ងអើយប៉ងអើយស្ងាត់ជឹងបាត់ស៊ីគុលកជ្រៀងអស់មើលទៅមកឥឡូវនេះមិននំមនាងម្នេះចាបងអឺឥឡូវចង់លេងអីចាបងឯងចង់លេងអីចុះហេចង់លេងអីអូចង់លេងបងអាអញអាលេងអីកុំលេងដល់អញអាលេងបងនឹងជាប់គុកមួយសាយតើលេងបងបងលេងវិញជាប់គុកបដោយលេងអីចឹងបងអាឥឡូវលេងអីហេអេពភាសាគ្នាមកមកមកវងនេះខ្ញុំច្រើនណាស់ហេពួនក៏ពួនលេងពួនបងលេងពួនចឹងលេងពួនមិនក្បាយហឹងអើចូលរួមដែរណាអើអើប៉ានាងអាចលេងបានដូចគ្នាតាបងអាយីលេងវិញតាបងលេងពួនណាស់ពួនសុបាយអូលេងពួនខ្ញុំលេងដែរណាបងនំប៉ាពួនលេងរត់បុកគ្នាឡោះមកឡូវដាក់ដៃមករើដៃអញើយណែក្រោមណែអឺដាក់លើចេះអូយអញស្អុយឃ្លៀកអញពិបាករាប់ដល់ណា1 2ម្កាក់ទី2កពើតកប៉ោងតកប៉ោងតែមុនណាអឺ1 2 3 4 5 6 7 8 9 10ដករាប់សពខ្សុចខ្សុចតែមុនចង់ដល់ណាខោកន្លែងខោកន្លែងទេអញហើយបាត់ជារាប់មិនត្រូវសោះអញបើឲ្យយកទៅឆោគៀនត្រង់ជ្រូកវាត្រូវគ្នាមើល1 2 3 4 5 6 7 8 9 10 10 10 10ខ្សុចតើមួយខ្សុចទៅមុនអាឡេម៉ាអញណា1 2 3 4 5 6 7 8 9 10 10 10 10ខ្ញុំទៅណាបងដាច់ជាងនេះប៉ានាងខ្សិតអើយមិនស្បាយវែងរត់គ្រប់តែកន្លែងអញ្ចឹងនេះចេញលោបងឯងរត់ទៅចូល1 2កាក់ទី2កពើតកប៉ោតតែមិនកប៉ោត1 2 3 4 5 6 7 8 9 10ដកស្នាប់សាប់ស៊ីតតែឡៃបងអើតែរកកន្លែងស៊ីតអឺសាលមួយនឹងមុំស្បៃបងឲ្យអូនអើយសាលទុំពលឹងងារាប់ទៅរាប់មកអើហេងឯងបងឯងចេះព្រាប់ចំស្អីស្អាតប្រចាំហៀជវាងអូចំស្អីស្អាតតកៅស៊ីថ្មិញទៀតអញអូយអូយអូយអាអញដួលលើទៅបែកក្បាលអាក្រោមហ្នឹងមិនលេងសើចទេណាលេងមកទៅផ្ទាំងចឹងអីហើយគិតធ្វើម៉េចឡើងទៅគុំកជ្រៀងអ្ហ៎បងទៅគុំកជ្រៀងបងទៅកិលកជ្រៀងនឹងអីឥឡូវទៅពួនចុះណាទៅព
អើទុកបងចាំទីម៉ែគួយស្រឡាញ់ហ៎បាក់ខោឲ្យងាប់អញអើយបាក់ខោបាយចាយទឹកសឡកុំអំណាលអលទុកអានំប៉័ងអើចាំចាប់មើលមើលទៅណាទៅនេះរោមឃើញឲ្យទៅណាអស់ហើយរោមឃើញចុះអ្នកណាចាំទេតើរោមឃើញអូអូពន្យាងនៅនេះអត់ពួនទេពន្យាងឯងអត់រកលៃពួនឃើញបងនំប៉័ងណាអាសេះជុំគប់ញិចលើញិចយ៉ាងម៉េចចាប់ញិចអត់ទេមិនមកញិចខ្ញុំទៅវិញណាជុំគប់អ្នកចាំទីខ្ញុំសួរថាបងនៅកន្លែងណាទេតើបងអូពន្យាងលេងអត់ស្គាល់ទីផងខ្ញុំអត់ស្គាល់ទេអូភ្លេចប្រាប់នេះទីចាំទីហ៎នេះទីនៅតានេះចាំទីមែននេះទេបាញ់ណាតានេះទីនៅតានេះណាសែហ្នឹងទីហ្នឹងចាំទីអឺចូលទីវត្តប្រាប់ឲ្យពន្យាងចូលនៅប្រមាណក្បាលទេពួនចាំចាប់បាក់ក្របបាច់អឺតែណាអ្នកចាំទីអូទៀតអាថ្ងៃនេះចាប់សិតតញីមកបងនៅអ្នកចាំទីអូបងអឺចាំទីណាអាចាប់ញិចឡាចាញិចមកបងចាប់ញិចអឺចំអីតូនភ្លន់មកអីអញតន់ញិចផងតែមិនទៅប្រគ្រីវកាចឹងទៅចាប់ញិចលើនេះអឺចំចន់ពេគេអេមិនបានទៅចឹងនាងដឹងមិនផងបងខ្ញុំមកពីក្រោយចឹងមកហ្មងអឺបងអាចទៅជួយទៅរកគ្រូតិចមកបងណាទៅរកគ្រូមិនចាប់ញិចលើនេះញិចមកបងខាមត់រកខាំដៃអាហើយឲ្យតែញិចបកាចឹងហ្មងចាបងឲ្យតែញិចចឹងហ្មងរែងចឹងហ្មងអូនេះប៉ាន់ខាងរែងឥឡូវអត់ដឹងទៅរកគ្រូណាទេនាងឯងស្មានគេដេកអស់ហើយបងឯងទៅហោមផ្លែតមកហេមានគ្រូមួយនៅគៀននេះហ្នឹងហើយបងឯងទៅជួយហោមណាហ្នឹងឯណាចាអត់មានទៅណាចង់ចូលទីឯងរកគ្រូមកវិញលោះគ្រូមែនអញថាវារែងនឹងរែងបោកអញមែនអញចាញ់បោកជាបិស្វិតទៀតអញមកខាងនេះម្ដងបាក់ក្របបាច់ចែកដល់សឡាបំល្អល្អទុកអានំប៉័ងពនៀងពីណាចាំទីក្រាបទូអុយបងនំប៉ាអឺស្អីនោះអីដុកឌឿចុះស្អីនេះអត់មានកមានអីទេមនុស្សពិភពផ្កាយស្អីនេះហ៊ីងអីនេះអេបកាច់តបលពុកអេវាចេះរកកន្លែងពួនមកវាវាពួនក្បាលអូយ៉ាយ៉ាអញលេងចប៉ែកនឹងទីសិនអត់ឃើញទេ
វារើអត់ឃើញបួនប៉ុណ្្នឹងហើយបើហែងរើឃើញទៀតបាច់ទេអាហាក់អីចំធ្លាក់អូធ្លាក់កតុយយើងដូចស្វាធ្លាក់ណែណែណែខ្វះអូខាច់ខ្វះកន្លែងពួនអីអូយវាយឡើងធ្លាក់អូយអញវាយក្បាលទៅបែកមាត់វានោះវិញខ្ញុំយូរហ៎ញ៉ឹងឃើញយូរកិលតាំងពីនោះមកនោះអូហើយបើបើឃើញខ្ញុំប្រាប់ខ្ញុំអីមិនតិចស្មានអ្នកខ្វះក្តាមតើហើយម៉េចនឹងប្រុងម៉េចអញចាប់ញិចលោះបងឯងអ្នកចាំទីចាំទីហើយអាណាអ្នកចាំទីហ៎នេះអ្នកចាំទីបងឯងអ្នកចាំទីហ៎អឺហើយអាណាអ្នកចាំទីហ៎អានេះនេះក្បាលវានេះនេះនេះឃើញទេក្បាលហ្នឹងហ៎ក្បាលហ្នឹងទីអាមែនតែក្បាលមកខ្លួនហ្នឹងទាំងអស់មកខ្លួនហ្នឹងទីជឹងយកវាយអាក្បាលលើវាយអាក្បាលក្រោមមកហើយទីគេទុកឯណាខ្ញុំដើររកឡើងយូរអត់ឃើញទីសោះបងឯងមើលមួយថ្ងៃមកសួររកតាទីអញ្ចឹងពេលលេងអត់បានប្រាប់នេះទីអើពេលលេងបងឯងឈរទៅហ្នឹងខ្ញុំមិនដឹកទីឯណានេះមន្ទីរនេះកន្លែងពនាងនេះហ៎គាត់ញ៉ាលេងទាំងអស់គាត់អត់នោះមន្ទីរអើបើខ្ញុំចូលទីអញ្ចឹងបានអើចូលល្អនៅប្រមាណនៅ3ក្បាលទៀតបើគាត់បាច់អឺទៅណាអស់ទៅពួកនឹងប៉ិនរកកន្លែងពួនទៅវិញអីមកនឹងប៉ិនរកកន្លែងពួនទៅវិញយកជើងអាណាគេអាណាមកដេកនេះអូអានេះអាទឹកមកទេប៊ីសទៅញិចអាទឹកនោះទៅទៅងាមកម្ដងទាំងគូហ្មងណាបងបងដើរសួរបួគេកំពុងរាវមីនណាថៃគេពងរាវមីនតាហ្នឹងមីនបងឯងតើសួរបួអញខ្លាចជន់មីនញ៉ាអូអញខ្លាចអាមីនកែបហ្នឹងណាបងឯងចាំទីមែនអឺហើយប្រងធ្វើម៉េចនោះប្រងដាល់អញមែនដៃពីរហ្នឹងប្រងគុំកម្លាំងធៀតមកដាល់អញមែនទៅណាហ្នឹងនៅស្ងៀមមើលទៅអររត់ទៀតឃើញចាប់ញិចលើអញញិចអញច្បាច់កកងាប់ហ៎អញញិចអឺមកវាយអញវិញអឺថៃចុះអឺអីម៉េចនេះចំវិទពួនចំកន្លែងហាត់បដាលទេអឺអញវិទជចាច់ក្លោណាអឺអញចាញ់បោកគេរហូតនៅពីក្បាលទៀតអូយអូយអូយ៉ាអើចាពុកដើមឈើអឺទៀតហ៎ទៀតហ៎អញមានតែនេះហ៎មានតែនេះឲ្យឆ្នាំសុលអាយ៉ាអាយ៉ាអាយ៉ា
វាលេងអីឡង់ឲ្យទៅកុំមកកុំមកកុំបច្ចេញខ្យល់ថាអត់តន់ផត់ពីមាត់ផងស្ងោស្បៃពីល្ងាចហ្មងអើយអេប៉លីសមកចាប់ហ្នឹងអេជួយបកាជោជើងវាមកផាយភ្នែកអូយផាយភ្នែកឯងជំងឺយកទៅរកអាដៃស្គរធ្វើអីវានោះអេអញកប់មកហ្នឹងលើអេអ៊ីចាំមកវាធ្វើអត់លឺអញបុកមែនតែនលើអូកប់ហ្នឹងកុនលើហេមួយមួយលេងពួនតាក្បាលលេងចេញតាហ្នឹងយ៉ាងខ្លាចជាប់គុកណាមើលមើលវាឲ្យអីឡង់អីឡង់នេះអេអេប្រងអញញិចពីក្រួយហ្នឹងអីហ៎ហ៎អូញាក់ដោយទាំងអញទីមកជឹងយកអញចាប់ញិចលោះអើយអញបលឹងក្រត់ទៅស៊ីគល់ជ្រាក់អញចាប់ញិចលោះអញចាប់ញិចលោះហឹមចាំមួយថ្ងៃហ្នឹងអត់ដឹងខ្យល់ទេបងចង់អត់ដឹងគេធ្វើអីឯងមកធ្វើអីនឹងឯងធ្វើអីលោបលោបយកខ្មុកមែនចាប់ញិចលោះអឺកូនបដោយហាច់សិតតពួកជន់ពេគេទេអីតពួកនេះណាលោកអើយគៀនតបោកក្រួយអូលោកអើយប្រសពធ្វើឈួតមិនលោកព្រះចឹងរហូតទៅលោកខ្មោចឲ្យឈួតរហូតដល់លោកតាមអេក្បាលអត់មានចៃទេក្បាលអត់មានចៃទេមិនមកបោតក្បាលអញវិញចំមែនតែនទេបលយោអេចាប់ញិចលោះបងអើយចង់តែដើរជន់ពេគេទេបងអើអូអូប្រុសប្រុសព្រឹសពេញក្បាលអេចាំនិយាយបែបបាក់និយាយគ្នាមើលអូស៊ីស៊ីឡើងយទុកមកក៏ខ្លាអ្នកចាប់ញិចលោះចាញ់បោកអូនៅនៅមួយធុងសាំងមួយទៀតចាច់លោកម៉ាក់ណឹងឯនោះអើអើយមិញដូចតើមកស្រួលថ្ថៃនោះជើងអបងជើងឈរស្ងៀមទៅកំហេមករកអញអញបុកលោះបងឲ្យបងឲ្យជើងជើងទៅខ្ទប់ពោះឯនោះវិញអើច្រឡំអើជើងអបងនេះប្រកាច់អើចាប់មកដល់ពោះឲ្យបងអឺមិនអើឡើងមកដល់ហើយបងអូអញរៀនទេអាលើនឹងអើជើងអបង
វាកើតអីវាជួយចាំងជន់ពេគេទេអីអត់ទេខ្ញុំជន់ប្រឡាបងចុះប្រឡាហ្នឹងក៏ដូចដូចដូចមកដល់ខ ாய் ហ្នឹងបងដូចហ្នឹងរត់ធ្ងន់អញទៀតអញលេងអត់ទេអាហ្នឹងមិនមែនដូចណាអាហ្នឹងដិតតែដូចអញនេះមិនទៅប្រឡាជើងទៅទៅដូចហើយប្រត់ប្រត់ប្រឡាឡាតែបងចុំរត់ទៅប៉ោងស្ទុលលើនោះទៅវិញអីមិនមែនហើយបងអញអត់ហ៊ានទេលោកអើយអុយមជុលអញអត់ហ៊ានជួសទេអញខ្លាចផ្ទុះអញមជុលជួយផាយជួយជួសទេតែបងថ្ងៃខាងមុខអើយអត់ទេអញមានតែដបទឹកសុទ្ធនេះឆាក់អូអូអើយទៅជួយដបប្រឡាតិចមកទៅវេទនីមេប្រឡាហ្នឹងក៏រលរហូតចឹងហ៎អូយឈឺនៅមកហ្នឹងអាឥឡូវអូអាតបាយខែងអត់បាយខែងប្រមងប់អញ្ចឹងហើយនឹងអេអុយអុយបាយខែងវាចាប់អត់បាយខែងវាចាប់ហើយវារត់ម្ដងចាប់ឯណាអញអត់ឃើញបដៃវាចាប់ផងហ្នឹងមុតបលាយជើងហ្នឹងបន្តែវាដោតសៃណាបាយខែងដែរខែងដែរអូមានមានដោដែរអញថាអញមានដោហើយនោះដោដែរអញជួយតិចមកជួយធ្វើម៉េចជួយដបបលាឯណាបលាឯណាអញអើយបលាឯណាបលាហ្នឹងអូជើងទៅជន់អាចឆ្កែមកសោះអើយបងអាហ្នឹងបានធ្ងន់អាហ្នឹងបានពិតប្រកបអីមកដោសិចគ្រប់កន្លែងទៅហើយមើលវាឲ្យឡងអញទៀតអញជាប់គុកច្រវាក់ដោយសារមិនដឹងឡូហើយអញអើតែល្មៀលចុះទីមកអាលមៀអើអើអាចុះទីដឹងតែបងបងអើអូយប្រងធ្វើអីអូយអូយលោកព្រះអើយអូយស្រីស្អាតឲ្យជួយផងអូយអាខ្លះឡើងជង្គង់អូយអូយអាចកើតរឹងដងអូយអូយអូយចាំមិនជំងឺយកណាអូសអញដូចសត្វធៀតអូយខ្ញុំមិនសុខចិត្តទេគេអុកក្តិតខ្ញុំឡើងវាឆាអើយអើយវាក្តិតហើយខ្ញុំយ៉ាងម៉េចហើយបងនំប៉័ងតែប៉ុណ្្យានេះហើយលទ្ធផលចាញ់គេណាក្រាបទូលមិនអីទេណាបងខ្ញុំអរគុណបងច្រើនណាស់ដែលបងនាំឲ្យខ្ញុំសប្បាយចាំចូលទៅក្នុងមហានគរវិញខ្ញុំនឹងឲ្យព្រះមេដាព្រះបិតាខ្ញុំចែកវង្វាន់នឹងបងណាបបតាំងអត់ទៅមកបផាថ្មៃភ្នាងខ្ញុំណាក្រាបទូមិនអីទេឆាក់ទៅចឹងតែកំតើយូរពេកណាស់ហ្នឹងហើយកំតើយូរពេកណាស់បងភីលេងទាំងអស់គ្នាព្រះមេដាព្រះបិតាបើទៅយូរមិនតង់ឃើញត្រឡប់មកវិញទៀតទុកឲ្យខ្ញុំនៅតែអង្គឯងខ្ញុំមិននឹកស្មានថាថ្ងៃនេះខ្ញុំសប្បាយនៅក្នុងចិត្តខ្លាំងណាស់ខ្ញុំបានធ្វើដំណាយកទៅក្នុងមហានគរព្រៃមួយខ្ញុំនឹងក្រទឹកពីភូមិមួយជួបភូមិមួយតែមកដល់ទីនេះហាក់បីដូចជាស្ងាត់ដល់ហើយយ៉ាមានក្លិនក្រអូបស្អាតហាក់បីដូចជាមានផ្កាក្រពុំរីកនៅទីនេះតើបើដូច្នេះអូ
ួយលោកអីឡោះទៅដំណើរទៅខាងក្រោយមើលតាំងចឹងខ្ញុំសុំព្រះមេដាព្រះមេដាខ្ញុំមកយូរហើយខ្ញុំក្រងឲ្យបានច្រើនទុកឲ្យព្រះមេដាព្រះមេដាខ្ញុំតាក់ជាថ្ងៃសាំកប៉ាត់ទៅបងភីលៀងអីបែបបានច្រើនមកណាកំពុងតែនៅក្នុងព្រៃនេះតាបានចឹងចូលទៅសុំសេចក្តីស្នេហាបងអំពីនាងសិនអើយលឿនមកឆាប់ចូលមកក្នុងមហានគរយើងវិញអើយព្រះនាងតើព្រះនាងធ្វើដំណើរទៅណាហេតុអ្វីបានជាព្រះនាងនៅកណ្ដាលព្រៃហើយមកពីនដល់ស្ងាត់ក្រុមតែម្នាក់ឯងយកដូចនេះទៅវិញព្រះពងម្ចាស់ខ្ញុំម្ចាស់ពេលតែខ្ញុំម្ចាស់សួរត្រង់វិញបានត្រូវណាក្រាបទូលតើត្រង់យើងទៅណាមកណាបានមកដល់ទីព្រៃនេះវិញនៅក្រាបទូលអស់ព្រះនាងហើយតាមកពិតទូលព្រះមកគុំខ្ញុំធ្វើដំណើរចាក់ចេញពីព្រះនគរមានការអត់សឹកបានជាទូលព្រះមកគុំមកដល់ទីនេះប្រពាតព្រៃឲ្យបានសុបាយម្ដងណាព្រះពងម្ចាស់ខ្ញុំម្ចាស់ក៏មកទីព្រៃនេះដែរខ្ញុំម្ចាស់មកជាមួយព្រះបិតាព្រះមេដារបស់ខ្ញុំខ្ញុំម្ចាស់មិនខ្លាចទេណាក្រាបទូលអស់មានន័យថាព្រះនាងយាងមកជាមួយនឹងព្រះបិតាមែនទេព្រះពងម្ចាស់តើត្រង់យាងទៅទីណាហើយព្រះពងម្ចាស់ព្រះបិតារបស់ខ្ញុំគាត់យាងទៅខាងមុខទៅកាច់ការអង្គស្រុតដំណើរចូលទៅក្នុងមហានគរវិញណាក្រាបទូលអស់ព្រះនាងហើយព្រះពងម្ចាស់បើដូច្នេះទូព្រះមកគុំមានឧបនិស្ស័យជាមួយព្រះនាងបងចាំទៅនិយាយគ្នាលេងបន្តិចទៅណាព្រះពងម្ចាស់អស់ព្រះនាងណាតាព្រះនាងមានព្រះនាងអ្វីដែរទៅអស់ព្រះអង្គចង់ស្គាល់ព្រះនាងខ្ញុំមានទេណាពិតមែនហើយបើព្រះអង្គស្គាល់ព្រះនាងហើយសូមស្ដេចជៀងទៅណាពិតមែនបើសិនទូព្រះមកគុំស្គាល់ព្រះនាងរបស់ព្រះនាងហើយទូព្រះមកគុំមិនចាក់ចែកភ្លាមព្រះពងម្ចាស់ខ្ញុំមានព្រះនាងម្នីរតនាណាក្រាបទូលមានព្រះនាងមនីរតនាព្រះពងម្ចាស់ពុតតស្ដេចជាពុតជាស្អាតខ្លាំងណាពុតជាស្អាតខ្លាំងណាខ្ញុំមិនដែលឃើញទេសូមនាងអភ័យខ្ញុំប្រាប់ឈ្មោះហើយចាំមិនតែទៅប្រណយីទុងម្ដងសបាននៃព្រះអង្គនិយាយទៅខ្ញុំគង់មកយូរជីវ៉ាសូមនាងអភ័យស្រង់កងកណ្ដិថាព្រមហ៊ានប្រាថ្នាមកជួបរូបស្រីសូមអ្នកងាថយចញ្ញាងាយសូមអ្នកងាថយចញ្ញាបាទទៅបើព្រះនាងស្អាតលឹងលឹងទៅចាំមកទូប្រាំគុំទៅសកជ្រាបមកដល់ឡាព្រះងាបៃតាហេងអើយបណ្ណាខ្សែយ៉ាប្រានព្រះអង្គមានប្រណីខ្ញុំមិនដឹងស្គាល់ត្រង់ពីមុនទេណាក្រាបទូលអូមានប្រណីអើយដល់ឡោចិនណារីមរាចង់
ស្គាល់ញ៉ាងអើយខ្ញុំមិនណាដាក់ហេស្គាល់ឡាហើយមនុស្សងារបៀបនឹងណាយតែមុខងារឹកថាអើងអើយសូមស្នាយហាអមណាជាបានជួបខ្ញុំត្រូវការត្រង់ទេអមណាជាបានជួបហើយស្រស់ងាកាវព្រះបិតានេថាអើយបងណាប្រងើយថ្លាទៅព្រះនាងខ្ញុំម្ចាស់មានបន្ទោប្រាប់ព្រះអង្គថាខ្ញុំម្ចាស់មិនសុខបន្តិចនឹងត្រង់ទេណាក្រាបទូលអោព្រះនាងហើយហេតុអ្វីបានជាព្រះនាងដឹកធម្មតាចំពោះទូព្រះមង្គមយ៉ាងដូចនេះទៅវិញព្រះនាងដឹងហើយថាបក្សាបក្សីគេហោះហើរលើអាកាសទៅហាក៏គេមានគូគេដែរមច្ឆាហើយក្នុងទឹកក៏គេមានគូរបស់គេដែរហេតុអ្វីបានជាទូព្រះមង្គមគ្មានគូនឹងគេទៅព្រះបំម្ចាស់ខ្ញុំម្ចាស់យល់ស្វាន័យព្រះអង្គនិយាយហើយក៏ប៉ុន្តែគេថាសេចក្តីស្នេហាមិនអាចបង្ខំចិត្តបានទេចុះបើខ្ញុំមិនស្រឡាញ់ព្រះអង្គផងនោះឲ្យខ្ញុំទៅស្រឡាញ់ព្រះអង្គយ៉ាងម៉េចកើតមិនកើតទេណាក្រាបទូលមិនខ្វះទេគេថាខ្វះអីស្រីពេញដីប្រុសពេញនគរនោះទូព្រះមង្គមគាត់ជាដឹងប្រុសពេញដីស្រីពេញនគរក៏ប៉ុន្តែទូព្រះមង្គមចាប់ចិត្តលើព្រះនាងតែម្នាក់ទេប៉ុណ្ណោះក្រាបទូលព្រះបំម្ចាស់ព្រះអង្គសពតីនឹងខ្ញុំម្ចាស់ក៏ប៉ុន្តែខ្ញុំម្ចាស់មិនសុខបន្តិចនឹងត្រង់ទេណាក្រាបទូលមានន័យថាទូព្រះមង្គមអង្វកព្រះនាងព្រះនាងមិនស្លាញ់ទូព្រះមង្គមទេមែនទេព្រះបងម្ចាស់ហេតុអីអើយហេតុអីតែខ្ញុំមិនស្លាញ់ទេហេតុអីបងព្រះអង្គមកសន្លប់ខ្ញុំនោះខ្ញុំមិនស្លាញ់ព្រះអង្គទេណាសុំត្រង់ឯងស្រួលមិនចឹងស្រាអញ្ជើញមិនចង់ទេចង់ផឹកស្រាវិន័យអត់ទេហ៎ខ្ញុំសុំព្រមមិនព្រមអត់ខ្ញុំអត់ព្រមទេចាប់ចេញទៅអោសិនអូមិនព្រមគុំថាបងនេះកាច់ឲ្យសោះបងស៊ូអូនមួយម៉ាត់ទៀតព្រមឬមួយក៏មិនព្រមខ្ញុំថាអត់ទេខ្ញុំអត់ស្លាញ់ព្រះអង្គទេស្លាប់លើហើយណាបាត់មែនទេបងម្ចាស់មួយទៀតហើយតាខ្ញុំភ័យណាស់ព្រះបិតាព្រះបិតាងប់មកពូចហើយឡើយនេះមកមួយទៀតដឹងហើយថាមួយជីវិតរបស់បងបើស្រីណាមិនស្រឡាញ់ស្រីនោះមិនអាចរត់គេចផុតពីកំញាំដៃយើងបានឡើយខ្ញុំសុំបងព្រមតាមសម្រួលអីអត់ទេខ្ញុំអត់ស្រឡាញ់ទេមនុស្សអីក៏មកក្រែងយ៉ាងនេះបើស្រីគេមិនស្រឡាញ់ហើយនោះមនុស្សនឹងព្រមបងទេតែចាប់បងអត់ទេព្រះមេតាព្រះមេតាជួយខ្ញុំមកចាប់បងអត់ទេចេញទេអត់ទេអត់ទេចេញទៅអត់ចឹងរីអត់ទេព្រះមេតាព្រះមេតាជួយខ្ញុំមកចាប់បងសុំបងបងអត់ទេមានអ្នកណាទេជួយខ្ញុំផងអត់ទេ
កពីណាបានជាធ្វើប្រហិនយ៉ាងដូចនេះហ៊ានមកចាប់បត្រីរបស់អញផងចំជាប្រហិនយ៉ាប៉ុនពេកក្រៃណាយ៉ាគ្មានចិត្តមេតាអើយដល់មនុស្សស្រីចំមេជាប្រហែលពន់ពេកក្រៃណងគ្មានក្តីមេតាចំពោះមនុស្សស្រីធ្វើនេះឯងធ្វើងាមិនគួរគប់បីមកចាប់មនុស្សស្រីទាំងកណ្ដាលថ្ងៃផងអើយព្រះអង្គព្រះអង្គមានព្រះបន្ទូលថាម៉េចមានន័យថាព្រះនាងខាណោគឺជាកូនស្រីរបស់ព្រះអង្គមែនទេអញស្ដាប់មិនទាន់ច្បាស់ទេបើសិនជាស្ដាប់មិនទាន់ច្បាស់ទេយើងប្រាប់អញម្ដងទៀតគឺជាបត្រីរបស់យើងអូមិនខុសទេគឺជាអនុត្រីបានចឹងទូព្រះមកគុំសុំក្រាតថ្វាយបង្គំបីដាក្មេងអាជាបីដារបស់ឯងជាពុទ្ធពងខត្តយៈផងឬមួយក៏កូនស្ដេចអង្គណាបានជាគ្មានចិត្តធម៌មេត្តាចំពោះមនុស្សស្រីបើសិនជាឯងចង់បានមិនដូចឡើយមិនប្រាប់ព្រះបិតាព្រះមេត្តារបស់ឯងចូលតាមផ្លូវទៅតាមច្បាប់យើងក៏មិនថាដែរព្រះអង្គសូមព្រះអង្គរាជទានទោសដល់ទូព្រះមង្គមផងដែលទូព្រះមង្គមមានកំហុសខុសឆ្គងចំពោះព្រះអង្គតាមកពតិទូព្រះអង្គទូព្រះមង្គមជាសត្វមួយអង្គជារាជបុត្រាឌួងតារាភពត្រាប់ទូលដងតារាភពបត្រាអញ្ចឹងហើយណាខ្លាចពិសេសមិនខុសទេបុច្ពងខត្តយៈវងក៏ប៉ុន្តែប្រាសិតតែថោកយ៉ាងនេះមានមេដាបីដាដែរបើចង់បានហេតុអីក៏មិនចូលទៅតាមច្បាប់ទេឬមួយក៏ប្រអងគ្មានអ្នកស្ដីបណ្ដាច់ទេម្ចាស់ស្ត្រីតាមកពតិទូលព្រះមង្គមកាត់ទៅតាមបៃតាបានជាចរិតទូលព្រះមង្គមយ៉ាងដូច្នេះក្រាបទូលចាកាត់ទៅតាមបៃតាបានជាចរិតបែបហ្នឹងឯងកណ្ណាខ្លាយពិសេសត្រៃហើយបៃតាចរិតពីលបែបនេះតើនឹងកូនចរិតពីលដូចគ្នាព្រះអង្គព្រះស្វាមីក៏មានបន្ទូលជាមួយមនុស្សបែបនេះអីវាគ្មានប្រយោជន៍ទេស្ដេចយើងត្រឡប់ទៅវិញទៅពិតប្រាកដហើយមហេសីអងទោះបីជាយ៉ាងណាក៏ដែរបើសិនជាត្រកូលព្រះមហាក្សត្រគ្មានមេម៉ាក់បាប្រដៅទេនោះអ្នកនោះមានចិត្តជាមនុស្សពាលគឺមិនស្គាល់មនុស្សដែលនៅក្នុងសង្គមឬមួយក៏អ្នកដែលជ្រកក្រោមម្លប់ដ៏ត្រជាក់មនុស្សរបៀបនេះមិនសមណាកើតជាវងត្រកូលព្រះមហាក្សត្រទេព្រះអង្គម្ចាស់ជីវិតដង្កលើត្បូងទូព្រះមង្គមមិនចង់និយាយច្រើនជាមួយព្រះអង្គនោះទេឥឡូវទូព្រះមង្គមសួរមួយម៉ាត់តើព្រះអង្គលើករាជរដ្ឋត្រីឲ្យទូព្រះមង្គមឬមួយក៏យ៉ាងណាបើ
ាប់ឯខាត់ឯងកុំសង្ឃឹមអីសោះទៅព្រះអង្គស្ដេចយើងត្រឡប់ទៅវិញមែនទោះបីជាជីវិតយើងស្លាប់បត្រីរបស់យើងមិនលើកទៅឲ្យរូបឯងជាមនុស្សពាលយ៉ាងដូចនេះឡើយចោលមកទៀតមែនហើយទៅបីក៏តែបត្រីប៉ុណ្ណឹងមិនលើកឲ្យទូព្រឹមកុំយកទៅជួយទៅវិញព្រោះតែឯងមនុស្សចរិតពាលបានជាយើងមិនឲ្យឯងបានដល់ពេលនេះព្រះអង្គមិនព្រមលើកមានតែទូសន្ធិជាមួយទូព្រឹមកុំហើយទោះបីជាយ៉ាងណាក៏ដោយយើងនៅប្រជុំជាមួយនឹងឯងអូនឆាប់រាប់នំបត្រីរបស់យើងរត់ទៅអត់ទេអូនកំណៅធ្វើអីទៅនំបត្រីរបស់យើងរត់ទៅខ្ញុំអត់រត់ទេខ្ញុំអត់រត់ទេព្រះបិតាខ្ញុំសង្ឃឹមទុកជាមួយគ្នាខ្ញុំចាំមកមកចាំព្រះអង្គឲ្យនៅក្នុងបាត់តែម្ដងឯងនោះទេយ៉ាងម៉េចត្រាប់ទូលព្រមឬមួយគុំមិនព្រមពេលនេះយើងបានប្រាប់អញហើយថាទោះបីជាជីវិតរបស់យើងស្លាប់ក៏យើងមិនឲ្យបត្រីរបស់យើងទៅជំពាក់ពាក់ព័ន្ធជាមួយនឹងរូបឯងជាមួយនឹងរូបឯងជាដាច់ខាតបានបើត្រង់មិនព្រមលើករាជបត្រីឲ្យទូព្រះមកុំអញ្ចឹងឡាតទៅសម្រាប់អញទៅសម្លាប់អញចុះរីកកុមារស្ដេចយើងស្ដេចយើងក្រាទូហើយធ្វើដំណើរទៅណាហើយដើម្បីអញកំពុងតែមានសេចក្តីស្នេហាហើយអញបំរុងទៅសម្លាប់អាកញ្ចាស់នោះហើយដើម្បីបានជាអញមករៀបរៀងយើងដូចនេះទៅវិញតាំងកពិតទូព្រះអង្គធ្វើដំណើរឈ្មោះទៅមុខក៏ប៉ុន្តែទង្វើដែរព្រះអង្គក៏ពងតែធ្វើនេះវាក៏គប់បីចំពោះអ្នកដទៃទេក្រាបទូហើយដើម្បីបានជាឯងចូលចិត្តមកឈឺឆ្អើគេយ៉ាងដូចនេះវិញចុះបើសិនយើងឈឺឆ្អើវាយ៉ាងម៉េចអានបើអ្នកណាហ៊ានឈឺឆ្អើរឿងយើងអ្នកនោះមិនអាចគេចខ្លួនចេញពីនេះបានទេហើយវិញបើអញ្ចឹងឯងលើកអាវុធឯងមកហ៎អត់ជាមានថ្មីដៃខ្លាំងបកែមែនតើឯងមានពានាមមកវិញដែរទៅចង់ដឹងពានាមរបស់យើងមែននេះពិតមែនយើងមានពានាមថាវិជ័យវង្សាមានពានាមថាវិជ័យវង្សាមែនទេចុះឯងយើងមានពានាមថាឌួងដារ៉ារិទ្ធថាយ៉ាងម៉េចម
មានព្រះនាមឌួងតារារិទ្ធឌួងតារារិទ្ធបងប្រុសរបស់បងបងប្រុសរបស់បងបងប្រុសបងយាយហើយអត់ទេ